จะยังโชว์ตัวสักเรื่องมวยติดได้จะคือดาวมีการจะคือเลือกล้างนั่นคือท่าสังไสจะคือมวยระยะเป็นนี่เนี่ยซาปอร์เมียนั่งประดังเอาสมัติกันจะบาเยอะนั่นคือจับประเทศจนปีกาดักสักมอนจะคือเติมกรมจนปีกานั่งขังโปรดวีเนี่ยซาปอร์เมียนจันเนี่ยซาปอร์เมียนมันเนี่ยตระบานกรมจนปีกาปรุดขณีวิยจะคือในขนมเป็นไอชอตยกปอร์เมียนซูนอมจนปีกาดักตุ่มนิ่งปีท้ายสังไสท่าตุ่มนิ่งละมือฉบับใบจิตรกรมจนปีกานั่งจะคือดักผลิตภาพปีบะไซนักปรุดวิยโรงระบุได้ตรากรมเนี่ยซาปอร์เมียนประจำกรองปล่อยแปดบานดักการสังไสแต่เหตุการณ์นี้การลางบอกปีระยะเป็นนี่คือเปรียบปอร์เมียนตายตรีการเอาสมัติกิจปีกาจับนวมโชสักมอนปีประเทศไทยปีสำนักจนปีก้าจินจากงบในซาปอร์เมียนได้จะจนโรงครูคือเมียนชมุทาเวนจะคือเวนโปรไฮจันอามินอายุ30 ปีฉะนั้นมกระบนักกุเชียนเนี่ยยกปอร์เมียนนังจีประเทศสาขาแคดบันตีมินเจในซาปอร์เมียนประจันกัมพูชีตระบานกรมจนปีก้าปรุดไวโรงระบุภายในกบาลในการปีทางไงตี31แคเซฮาฉะนั้นปีปอนดับปรำปีในจำนวนมกตีเลียนได้ตรวจปีนัดตมเนงโกยรอตะก้อจรอทวีอันตรจิตปล่อยเป็ดหายตระบานกรมซาปอร์เมียนจะคือดังเตือนกบากรองปล่อยเป็ดขดคลุนจนโรงครูคือมินจะคือบานดังท่ากาปีประเทศที่31แคเซฮาฉะนั้นปีปอนดับปรำปีนี้ลูกบ้านจิมาโต้เอาโกประเทศคืนจนปีกาจับทางขม้ายสังไซทาสักมอนคนกุนพีบก็สู้น้อมสลับแต่เป็นนุกรมจนปีกาคือมีนคณีจิตมาภัยเนี่ยบ้านแต่งจะคือมีนแต่งเนี่ยมันปีกานั่นคือปรุดวิยในตีมกตีเลียนตรุปินตมนิ่งก้อยรตกอจรอทวีอันตรจิตปล่อยแปดบรรดาเอาใบจมโหเชี่ยมนั่งเตอจะคือเตอจำกอระบกอดจนดองก็คือบานมาต่อท่ากรมเนี่ยเบียรูกอดนั่นคือมีนมันเนี่ยชมูทาฮูลองอัตตะนั่งจะคือจินเนี่ยบาวกรจนเอาอนุประเทศสาขาการคอนโทรลสาขาขับบันตีมินเจลูกห้องเฮียงอาประเทศจีประเทศอนุสาขาการคอนโทรลขับบันตีมินเจบานดังท้าเหตุการณ์ครั้งเลือนี่การลังลาซาตายเนี่ยซาปอร์เมียนนั่งคือเตอสมลุยปีจนปีกาอรเตบุญเมินตายจะคือบุญเมินเดียวจะคือตายบังกอเชียวจำลูกตายมาดองเตยเฮาจำพูดได้ตำแหน่งได้จนปีกาครั้งเลือดอกประหัตนั่นคือเมียนฉบับตำเตยแล้วไล่กรมจนปีกาคือบานดังท่ามูลเหตุได้ปุกอดปรดเบียจนดงกรุนุดาวเจ้าท่าเนี่ยซาปอร์เมียนนั่งโคตรเขาเกยจะคือมันกรุบวิจิจิเวะตายคอเรื่องไอ้นุคือมันบาดมาจากนุเตกล่าวปีการให้จนโรงกรุคือบานพดังเตยกำลังปรมต้อนกบากรองไปป้ายดับใบทวการขอดคลุ้นกรมจนปีกายกซูน้อมดับใบสำรบสำรวจโลกวิทยาสนัยท่านสีเดชจะคือบานพระรับท้าจมเห็นดบงโลกไอพิกีแตงปีสำรบสำรวจคณีบาพิกีแตงปีมันตัวยกการสำรบสำรวจเตโลกนังก่อสร้างสำรวจเรื่องบรรจุเตยการยาลัยจมนิ่งสนองการแค่จัดการบรรต่อdương mình đang thà lọ ba lọ khôi bạc khôi rứ cô khôi bạc mình khôi rứ mình khôi bạc khôi. Chà, dương còn bạn đang nhận nà đấy. Chà. Ní chỉ rừng muối đã ở con nè, đã nẹt bò miền bà dương, bà lục vô group chung rồi. Chà. Nâng đo chút để thoa sầm rập group hiện ký, nơi không cả tranh mốc bỏ xài nè, nẹt vô bò miền bà dương khang bật tì miền chì. Chà, bột bà dương sắp cho nó trước đôi chỉ riêng lùm yên mà khang đấy nè. Bà dương lùm yên trong từ khang bò miền bà dương đã thái chun không chuẩn bị cá với nẹt bò miền. Chà. Có pon tải nếu bị kéo sạch rừng nguy giấy pi san được hiếp chun bị càn tịch tam bất bởi giấy pi rừng nước dương khơi tha pi khá bởi mưa làm pi chun thom mà đá để miên cài xăm tiề group pi khá mình nó hiện an đấy mà chịu từ hó san pi plei chật này pi để con mình nước miên tập bón mình để xăm tiề con lưa ấy mùi chẳng này pi để vay kia mùi smart con hiền đấyบางส่วนจะมันนึกมีนกับเรื่องหนึ่งขลุ่นแต่ติดมีในท้ากอดกับท้าลอยมวยปรำก็เห็นนะกอดเลือกซ้ำปฏิทินมวยในบางส่วนจะกอดคว้าเบิ่งอยู่ต่อกอดคว้าได้มาจมเฮียงนะสมัยเนี่ยปีกาจังซานเพียบหินบะขอดนั้นเพียบเชลชาวบะขอดนั้นก็คัดปะท้อยตามหนึ่งเลยแบบอันนี้มาตามกาแต่ยืงเฟือสมพีก็โดยจียืงจูบจมวยหนึ่งปฏิทินองกาจนปีกามาจนนู้นได้กอดบังห้าอย่างปีศาจพิเพลย์จัดระบอกจนปีกาปีเขายังthời lượng thực chất mà ấy mà nhấtนะได้ดีต่อปีบาลยังก็กำลังจะจมรุนมาจนนู่นในเมียงกากอมปีตามอย่างในกระทรวงสังคมมันก็จะตีตาจุดจนหนึ่งอยู่แวนในเตะสามปีนั้นยังมีนกรมศึกษาจิตจนปีกาตะเตียนจนอยู่บานมือเคยท่าปีคละกะละตีสะมวยได้จนปีกาไว้ตะเลือนนามันเนี่ย
ចឹងយើងចាប់ដើមនឹកឃើញភ្លាមអាស្ថានភាពដែលយើងធ្លាប់ដឹងយើងថាគាត់ប្រហែលជាចិត្តធ្ងន់ជាងមនុស្សធម្មតាបើតែគាត់ថាមនុស្សវាអត់ដែរដូចគ្នាទេមានជនពិការខ្លះទៅរៀងឆៅខ្លាំងមានជនពិការខ្លះទៅក៏មានលក្ខខណ្ឌថាមិនសូវជាឆៅចឹងទៅបាទប៉ុន្តែវាជារួមយើងបានមើលឃើញថាគ្នាគាត់4 10នាក់អញ្ចឹងការដែលចេញមកនេះបើថាម្នាក់អាចថាឆៅចុះម្ដង4 10នាក់អានោះវាតល់តែមានរឿងអីមួយបាទបើគ្មានល្ងើក៏វាអត់មានភ្លើងដែរណាគ្មានបាទគ្មានភ្លើងវាអត់មានល្ងើដែរអញ្ចឹងមានថាបើសិនជាអត់មានហេតុការមានរឿងណាកើតឡើងក៏មិនមែនជនពិការគាត់ទៅវាយអានេះយើងដឹងភ្លាមអញ្ចឹងអ្នកសារព័ត៌មានគាត់ទៅយកជ្រុងមួយផ្សេងទៀតគាត់ទៅយកជ្រុងមួយផ្សេងទៀតគាត់ទៅសួរទៅដល់លោកសាខាកម្មគនត្រូលគាត់ថាយ៉ាងម៉េចវិញពាក់ព័ន្ធជាមួយរឿងអស់ហ្នឹងដូចជាលោកអនុប្រធានកម្មគនត្រូលណាចា៎បាទគាត់ថាខាងក្រមជនពិការនេះគាត់ពិតជាខុសមែនដែលគាត់ទៅវាយគេប៉ុន្តែទំនិញរបស់គាត់មិនខុសទេចា៎បាទទំនិញរបស់គាត់មិនខុសទេបញ្ជាក់ជាអ្វីដែលលោកអនុប្រធាននៃសាខាកម្មគនត្រូលគាត់បានលើកឡើងដោយសារគាត់ដឹកប្រហិតនេះគឺបានត្រួតពិនិត្យរួចទៅហើយណាបាទពាក់ព័ន្ធជាមួយនឹងរឿងនឹងឯងចាហើយក៏គាត់បានលើកឡើងថាអ្នកសារព័ត៌មានហ្នឹងទៅសុំលុយពីជនពិការហ្នឹងចំនួន 40,000 រៀលបាទចាអាហ្នឹងរឿងមួយដែលជួនកាលជនពិការគាត់អាចគិតតែខឹងដែរចាបាទគាត់ថាអ្នកមានសម្បទាគ្រប់គ្រាន់អាហ្នឹងជួនកាលបើសិនជាទៅសុំគេវាខុសរួចបាត់ទៅហើយចាតែស្រាប់តែនេះដល់អ្នកគ្នាពិការទៅទៀតហើយទៅពេលខ្លះការស្នើសុំស្មើការជំរិតដែរតាចាបាទបើសិនជាការស្នើសុំដោយគ្មានសម្ពាធនិយាយពីការស្នើសុំវាមាន2វាមានការស្នើសុំដោយគ្មានសម្ពាធនិងការស្នើសុំដោយមានសម្ពាធការស្នើសុំដោយគ្មានសម្ពាធហ្នឹងយ៉ាងម៉េចជាឧទាហរណ៍បុគ្គលម្នាក់ហ្នឹងគាត់មានលទ្ធភាពគ្រប់គ្រាន់ហើយបុគ្គលម្នាក់ទៅធ្វើការស្នើសុំហើយគាត់ឲ្យតាមលទ្ធភាពអាហ្នឹងអត់មានសម្ពាធទេចាបាទអត់មានសម្ពាធទេយល់ទៅថាក្រមជនពិការសបោសបាយខ្លាំងណាស់បាទដល់ពេលអញ្ចឹងទៅគាត់ថាមិនដែរខ្ញុំជួយផ្សាយជួយជំរុញរឿងជនពិការនឹងច្រើនហើយឥឡូវយ៉ាងម៉េចមនោសញ្ចេតនាជាឧទាហរណ៍អានឹងអត់សម្ពាធចាបើគាត់អសល់ហូហៀណាបាទចាឬក៏មិនហូហៀក៏បានដែរប៉ុន្តែគាត់អត់ដាក់សម្ពាធទៅខាងបុគ្គលហ្នឹងតែមួយទៀតសុំដែលមានសម្ពាធនេះវាទៅជាចម្រិតគឺលក្ខខណ្ឌនៃការផ្លាស់ប្ដូរមានថាអ្នកឯងឲ្យខ្ញុំជាបដូរជាមួយនឹងរឿងអីមួយតែមិនមែនជាការទិញលក់ទេអញ្ចឹងឧទាហរណ៍អ្នកកសែតគាត់ថាខ្ញុំមានរូបភាពច្បាស់ណាស់ណែដឹកមិនអញ្ចឹងខ្ញុំផ្សាយអញ្ចឹងឲ្យខ្ញុំ 40,000 មកមួយខែឲ្យខ្ញុំ 40,000 មកអញ្ចឹងខ្ញុំអត់ផ្សាយទេអានឹងសួរថាតើជាការស្នើសុំឬជាការជំរិតទូទាំងប្រជាជនជួយគិតខ្លួនឯងចា៎ណាអត់មានអ្នកកសែតមកលើកជើងអ្នកកសែតគ្នាឯងទេយើងលើកជើងនិងជំរុញប្រសិទ្ធភាពនៃការធ្វើព័ត៌មានល្អយើងជំរុញតែយើងលើកជើងតែអ្នកកសែតមិញគាត់ធ្វើល្អដែលគ្នាយើងដែលទៅសេនេះយើងបានមើលឃើញថាគាត់យកគ្រប់ជ្រុងជ្រោយដូចជាទៅខាងសួរនាំទៅដល់ក្រមជនពិការទៅទៀតដែលផ្ដល់សម្លេងឲ្យគាត់ដែរអានឹងជារឿងមួយដែលយើងបានមើលឃើញហ่าរឿងដែលគេធ្វើរឿងល្អជាច្រើនមានការចោទប្រកាន់ទៅដល់មេព្រៃទៅឲ្យមេព្រៃបញ្ចេញយោបល់ដែរណាអានឹងសិតតែជារឿងល្អដែលយើងចង់លើកទឹកចិត្តមានចំណុចអសកម្មមួយចំនួនក្នុងសង្គមជំរុញឲ្យទៅសួរអ្នកនឹងថាហេតុអីបានធ្វើអសកម្មហ្នឹងឲ្យតម្លៃស្មើគ្នាក្នុងការបង្ហាញសាធារណៈទៅអានឹងយើងជំរុញប៉ុន្តែទៅចម្រិតគេទៅធ្វើអីដែលហួសហេតុពេកពេលខ្លះយើងមិនជំរុញទេហើយយើងក៏ចង់នៅក្នុងការធ្វើយ៉ាងម៉េចឲ្យបុគ្គលទាំងអស់នោះប្រឈប់សកម្មភាពនឹងដែរហើយបើពាក់ព័ន្ធជាមួយនឹងលោកមន្ត្រីប៉ូលីសវិញលោកលើកឡើងថាពាក់ព័ន្ធជាមួយនឹងរឿងនេះឯងគឺខាងជនពិការគាត់បាននិយាយហើយថាគាត់មកខុសវិជ្ជាជីវៈចាគាត់ថាដូចជាខុសគេចាខុសគេបាទគាត់ថាធ្វើខុសគេខុសដូចជាគាត់បញ្ជាក់ផងដូចជាមានថាខុសវិជ្ជាជីវៈអីចឹងណាមកទាលុយមកអីគាត់អត់តមកបញ្ជាក់ថាខុសរឿងអីបាទនឹងប៉ូលីសគាត់ថាគាត់អត់ដឹងខុសអីប៉ុន្តែអ្នកកសែតគាត់ថាខុសវិជ្ជាជីវៈអញ្ចឹងរឿងមួយនេះវាបើសិនជាឥឡូវប៉ូលីសគាត់មិនទាន់ចេញទេថាយ៉ាងម៉េចប៉ុន្តែសម្រាប់អ្នកកសែតវិញយើងដឹងថាខុសវិជ្ជាជីវៈឬអត់ការទៅចម្រិតការទៅទាការទៅអីការដាក់កុងត្រូលចជុះអីនេះណាសម្រាប់ដែលជួនយុរអន្តរធ្លាប់លើកឡើងនៅពេលដែលជំនួបជាមួយនឹងអ្នកកសែតនៅទូទាំងប្រទេសលើកមុនមិនធ្លាប់លើកឡើងហើយគ្មានលក្ខខណ្ឌណាមួយដែលអាចតំតអ្នកកសែតមានសិទ្ធិដាក់កុងត្រូលឬចម្រិតទាលុយគេទេបើសិនជាមានលក្ខខណ្ឌបែបហ្នឹងមែនប្តឹងទៅខាងសមត្ថកិច្ចតែយើងក៏អត់លើកទឹកចិត្តដែរសម្រាប់បងជនពិការដែលប្រើអំពើហិង្សាអត់លើកទឹកចិត្តតតែសោះមិនបាច់បងជនពិការទេជនមិនពិការក៏ដោយដោះស្រាយតាមនីតិវិធីពាក់ព័ន្ធជាមួយនឹងរឿងចម្រិតទាលុយ
វិធីសាស្ត្រស្រួលមានបែបហ្នឹងណាបើថាពាក់ព័ន្ធជាមួយជំរិតទាលុយពាក់ព័ន្ធជាមួយនឹងអីហ្នឹងគាត់អាចយកផុសតាំងតាមរយៈអីបានច្រើនណាស់មានការកន្លែងខ្លះគេ record សំឡេងបានកន្លែងខ្លះគេអីហើយយកទៅប្តឹងសមត្ថកិច្ចថាលើបងគិតអាម៉េចនេះគាត់មកជំរិតទាលុយខ្ញុំអញ្ចឹងបាទប្តឹងទៅខាងសមត្ថកិច្ចទៅហើយជំរឿថាសមត្ថកិច្ចមានចំណាត់ការអីអត់ពេលខ្លះវាពិបាកចាត់ការយ៉ាងហោចក៏បានហៅមកអប់រំដែរអញ្ចឹងបានថានេះជារឿងមួយប៉ុន្តែដល់ពេលតបងជនពិការគាត់លេងក្តៅស្រកជាគាត់ទៅវាយគេអញ្ចឹងវាពាក់ព័ន្ធជាមួយនឹងបទល្មើសនៃការប្រើអំពើហិង្សាចាតែពិតតាមជាបើសិនជាក្នុងដូចគាត់បកស្រាយមែនទេគាត់អត់ខុសទេចាដល់ពេលគាត់ប្រើអំពើហិង្សាតែវាអាចមានមិនអាចទេគាត់ខុសតែម្ដងចាខុសតែម្ដងចាដំបងឡើយគាត់ជន់រងគ្រោះសោះដែលត្រូវបានគេជំរិតទាលុយដល់ពេលក្រោយមកគាត់ទៅវាយគេគាត់ទៅជាជនល្មើសអញ្ចឹងមួយរឿងម្នាក់ប្តឹងគ្នាទៅតុលាការថ្លឹងគ្នាទៅមួយរឿងម្នាក់ចាមួយរឿងជំរិតគេយកលុយពាក់ព័ន្ធជាមួយនឹងរឿងដែលមានការចោទប្រកាន់ទេបាទតែយើងនឹងផ្ដល់សម្រាប់ឱកាសសម្រាប់អ្នកដែលជន់រងគ្រោះដែលនិយាយនឹងថាមើលយកលុយគេចឹងមែនអត់ចាព្រោះយកអត់មានការបកស្រាយពីគាត់ដែរណាគាត់មានការបកស្រាយខាងលើប៉ុន្តែគាត់អត់បានបកស្រាយខាងពាក់ព័ន្ធរឿងហ្នឹងណាគាត់គាត់គាត់មកប្តឹងយើងថារឿងហ្នឹងវាអញ្ចឹងបានថានេះជាសាច់រឿងមួយដែលកន្លងមកក៏មានការប្រទាំងប្រទេសច្រើនរវាងអ្នកព័ត៌មានមួយចំនួនដែលយើងបានមើលឃើញថាពេលខ្លះគាត់ទៅទាលុយទីអីពីគេអីចឹងណាបាទអានឹងជារឿងមួយដែរដែលធ្វើឲ្យមានរូបភាពមិនល្អសម្រាប់វិស័យសារព័ត៌មានតែយ៉ាងណាក៏ដោយក៏នៅខេត្តមួយក៏យើងមិនប្រឡែងដែរយើងឃើញក្រសួងព័ត៌មានជាពិសេសមន្ទីរព័ត៌មាននៅកន្លែងខេត្តនីមួយៗតែងតែជំរុញប្រសិទ្ធភាពនៃការអនុវត្តធ្វើយ៉ាងម៉េចឲ្យមានភាពស្អាតស្អំហើយឲ្យមានការធានាថាការផ្ដល់ព័ត៌មានឬក៏ការគ្រប់គ្រងនឹងបានល្អដែរណាអញ្ចឹងឥឡូវនេះសមត្ថកិច្ចអ្នកដោះស្រាយរឿងនេះចោះបាទចាំមើលរឿងចុងក្រោយវាទៅជាយ៉ាងម៉េចវិញបាទ